ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបង្ហាញក្តីបារម្ភជាខ្លាំងអំពីចេតនាលក្ខណៈនិងវិសាលភាពនៃការសាងសង់នៅមូលដ្ឋានកងទ័ពជើងទឹករៀមក៏ដូចជាទូនាទីដែលយោធាចិនកំពុងមានក្នុងដំណើរការនេះនិងក្នុងការប្រើប្រាស់ឧបករណ៍ប្រើប្រាស់នាពេលអនាគតឆ្លើយតបទៅនឹងសំណួររបស់ VOA តាមសារអ៊ីមែលអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក Wesley Holsa ប្រាប់ VOA ថាប្រជាជនកម្ពុជាប្រទេសជិតខាងអាស៊ាននិងតំបន់នឹងទទួលបានអត្ថប្រយោជន៍ពីដំណើរភាពលើសកម្មភាពរបស់យោធាចិននៅរៀមក្តីព្រួយបារម្ភរបស់អាមេរិកកើតឡើងម្ដងទៀតក្រោយមួយរយៈពេលនេះមានវត្តមានយោធាចម្បាំងចិននៅមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងរយៈពេលជាង4ខែនាំឲ្យមានចម្ងល់ថាតើអាចនឹងនាំឲ្យមានការបង្កើតវត្តមានជាអចិន្ត្រៃយ៍របស់កងទ័ពចិននៅកំពង់ផែរៀមឬយ៉ាងណាបើតាមលទ្ធផលអង្កេតរបស់ស្ថាប័នស្រាវជ្រាវយុទ្ធសាស្ត្រអាមេរិក CSIS ចុះផ្សាយកាលពីថ្ងៃទី18ខែមេសាឆ្នាំ2024មាននាវាចម្បាំងចិនចំនួន2គ្រឿងត្រូវបានគេឃើញជាលើកដំបូងនៅរៀមកាលពីថ្ងៃទី3ខែធ្នូឆ្នាំមុនហើយបើតាមការបង្ហោះ Facebook របស់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាសីហាកប៉ាល់ទាំងនោះនៅទីនោះសម្រាប់ការហ្វឹកហ្វឺនជាមួយកងទ័ពជើងទឹកកម្ពុជាវត្តមានរបស់នាវាចម្បាំងទាំងពីរគ្រឿងនោះក៏ត្រូវបានរាយការណ៍ដោយវិទ្យុអាស៊ីសេរីដែលមានមូលដ្ឋាននៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកាលពីខែមករាវិទ្យុអាស៊ីសេរីបានរាយការណ៍នាវាទាំងពីរបានចាក់ចេញពីមូលដ្ឋានមុនពេលត្រូវបានគេប្រទះឃើញម្ដងទៀតនៅក្នុងរូបភាពនៃខែមីនានៅក្នុងរបាយការណ៍របស់កាសែតនៃគេអេស៊ីប៉ុន្តែរូបភាពកាយរណបរបស់ CSIS បង្ហាញថាតាមពិតកប៉ាល់របស់កងទ័ពចិនមិនដែលចាក់ចេញពីមូលដ្ឋានទ័ពរៀមទេហើយឥឡូវនេះបានរក្សាវត្តមានជប់លប់អស់រយៈពេលជាង4ខែមកហើយស្ថាប័នស្រាវជ្រាវយុទ្ធសាស្ត្រអាមេរិកផ្ដល់សេចក្តីពន្យល់ថាក្នុងរយៈពេលជាច្រើនឆ្នាំចាប់តាំងពីកិច្ចព្រមព្រៀងដែលមានពាក្យចចាមអារ៉ាមរវាងទីក្រុងប៉េកាំងនិងទីក្រុងភ្នំពេញត្រូវបានរាយការណ៍ជាលើកដំបូងនៅឆ្នាំ2019ទំហំនៃការសាងសង់ដែលផ្ដល់មូលនិធិដោយចិននៅឯមូលដ្ឋានកាន់តែមានភាពច្បាស់លាស់ប៉ុន្តែពេលនេះជាមួយនឹងវត្តមានរយៈពេលវែងនៃនាវាកងទ័ពចិនមានសញ្ញាដែលអាចមើលឃើញនៃការចូលប្រើប្រាស់ដោយផ្ដាច់មុខសម្រាប់យោធារបស់ប្រទេសចិនស្ថាប័ននេះចោទសួរថាតើវត្តមានបន្តរយៈពេល4ខែនេះមានន័យថាមូលដ្ឋានទ័ពរៀមគឺជាមូលដ្ឋានកងទ័ពជើងទឹករបស់ចិនឬ VOA មិនទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការបរទេសលោកឈុំសុជាតិនិងមេបញ្ជាការមូលដ្ឋានកងទ័ពជើងទឹករៀមលោកមីឌីណាបាននៅឡើយទេទាំងតាមប្រព័ន្ធ Telegram WhatsApp និងទូរស័ព្ទទោះជាយ៉ាងណារដ្ឋាភិបាលកម្ពុជាតាំងពីចំនួនអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងមកដល់នាយករដ្ឋមន្ត្រីបច្ចុប្បន្នគឺលោកហ៊ុនម៉ាណែតនៅតែបដិសេធអំពីការអនុញ្ញាតឲ្យវត្តមានយោធារបស់ចិននៅមូលដ្ឋានទ័ពរៀមនិងថាកម្ពុជាមិនល្ងង់យកទ័ពបរទេសមកដាក់ក្នុងទឹកដីកម្ពុជាដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញរបស់ខ្លួននោះទេរីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA